ហ៊ុនសែនគឺជាចាស់សម័យជ្រុលខ្ញុំដាក់ជ្រុលសម័យបាទគឺជាចាស់សម័យជ្រុលបងប្អូនក្នុងឋានៈជានាយករដ្ឋមន្ត្រីតាំងតែពីអាណត្តិ2013លោកហ៊ុនសែនចាប់ផ្ដើមវង្វេងជាមួយនឹង Facebook លោកហ៊ុនសែនគាត់មិនមែនចង់ធ្វើតែនាយករដ្ឋមន្ត្រីនេះទេគាត់ចង់ធ្វើជានាយករដ្ឋមន្ត្រី Facebook ទៀតគាត់ចង់ធ្វើជានាយករដ្ឋមន្ត្រី Facebook ទៀតក្នុងមួយឆ្នាំហ៊ុនសែនគ្រាន់តែទិញប្រម៉ូសិនក្នុងការ like នៅក្នុងការ view មិនមែនតិចទេដែលហ៊ុនសែនគាត់ប្រើប្រព័ន្ធគេហៅad ហ្នឹងហ៊ុនសែនគាត់ចង់ធ្វើជានាយករដ្ឋមន្ត្រី Facebook គាត់ចំណាយលុយអស់រាប់ម៉ឺនដុល្លារនៅក្នុងមួយឆ្នាំក្នុងមួយខែរាប់ម៉ឺនដុល្លារមិនមួយឆ្នាំទេណាខ្ញុំធ្លាប់ទិញប្រម៉ូត view reach ខ្ញុំធ្លាប់ទិញអាប្រម៉ូត reach ហ្នឹង people reach ហ្នឹងខ្ញុំធ្លាប់ទិញខ្ញុំសាកល្បងខ្ញុំឃើញខ្ញុំថាអាហ្នឹងគេទិញហ្មងនោះខ្ញុំ add ខ្លួនឯងនេះបងប្អូននេះនេះអាប្រព័ន្ធ app នេះអានេះគឺសម្រាប់ reach បងប្អូនណាបើបងប្អូនចង់ទិញណាបងប្អូនអាចទិញបានប្រម៉ូទ page បងប្អូនឲ្យមនុស្សច្រើនមនុស្សតិចអីបងប្អូនអាចទិញបានវាមាន promotion ច្រើនណាបាទនៅក្នុងហ្នឹងបងប្អូនអាចទិញបានហ៊ុនសែនគាត់ធ្វើចឹងអានឹងនិយាយពី page មិននិយាយពី account Facebook ទេនិយាយពី page អញ្ចឹងខ្ញុំធ្លាប់ទិញខ្ញុំធ្លាប់ផេម្ដងមួយខែខ្ញុំផេ20ឡារទេខ្ញុំទិញ2ដងខ្ញុំទិញ2ដងឡើង view មែនទេបងប្អូន reach people នឹងឡើងតាមពិតយើងអត់មានសេអត់មានអីទេអា reachpeople view នឹងវាជា up វាមានកម្រិតរបស់វាឧបមាថាបើយើងទិញ reach ប្រមាណ500នឹងតម្លៃម៉ាន500នេះតម្លៃម៉ានឧបមាថាឥឡូវយើងទិញ1000តម្លៃម៉ានយើងទិញមនុស្ស reach 10000តម្លៃប្រមាណ20000តម្លៃប្រមាណហ៊ុនសែនគាត់ប្រើអញ្ចឹងបងប្អូនអើយបងប្អូនអត់ដឹងលោកហ៊ុនសែនគាត់ឆ្កួតជាមួយនឹងអា Facebook នេះសំទោសសម្ដេចសំទោសខ្ញុំថាសម្ដេចនឹងចាស់សម័យជ្រុលទី1ទី2សម័យជ្រុលរហូតដល់ភ្លេចខ្លួនថាខ្លួនឯងនឹងជានាយករដ្ឋមន្ត្រីមួយដែលលេងតែ Facebook ថ្ងៃគ្មានការងារអីទេលេងតែ Facebook ដូចកូនក្មេងខ្ញុំមិនមែនមិនឲ្យមើលទេប៉ុន្តែលោកហ៊ុនសែនគឺជាអ្នកធ្វើការងារសម្រាប់ជាតិខួរក្បាលគាត់នេះត្រូវគិតអំពីបញ្ហាជាតិចុះអាកូនចៅគាត់នេះ
ដែលទទួលបន្ទុកការងារគាត់នាយខុតតកាល័យគាត់នេះខេងពួកអាដែងអស់នឹងវាស៊ីលុយសម្ដេចតែស៊ីលុយរត់ទេអញ្ចឹងការងារទាំងអីលោកបជាឲ្យពួកនឹងធ្វើឲ្យលោកទៅលោកដឹងហើយបជាជនយ៉ាងម៉េចអីយ៉ាងម៉េចទេបើគ្រាន់តែបើកមើលបើគ្រាន់តែបើកមើលគេឯងវាអូខេបើកមើលបជាជនយ៉ាងម៉េចឈឺចាប់យ៉ាងម៉េចអានឹងខ្ញុំទៅសួរស្គាល់គ្រាន់តែបើកមើលប៉ុណ្ណឹងណាខ្ញុំអញ្ចឹងខ្ញុំរិះគន់លោកអញ្ចឹងលោកបើកទៅឃើញខ្ញុំអូអាអាឡុងនេះវារិះគន់អញតាអានេះវារិះគន់អញខ្លាំងចេះមួយចុះពីរអញ្ចឹងទៅអេមិនមកធ្វើស៊ីវាទេអេមិនមកចាក់គូតវាទេឧបមាអញ្ចឹងខ្ញុំឧបមាទេឬក៏ធ្វើតាមវាទៅទំនងដូចជាល្អដែរឧបមាអញ្ចឹងយើងឧបមាអញ្ចឹងហ៊ុនសែនមិនអញ្ចឹងអីបងប្អូនតាំងតែពី2013ជាប់ឆ្នោតអាណត្តិទី5ដែលកើតចេញពីការលួចប្លន់នឹងមកលោកហ៊ុនសែនចាប់ផ្ដើមធ្វើជាចាស់សម័យជាចាស់តនសម័យចាស់តនសម័យដល់ថ្នាក់មួយថ្ងៃមួយថ្ងៃដេកអោបទូរស័ព្ទមើល Facebook មើល Facebook មើលគេ view អញហ្មងណាអញ live ម្ដងគេ like ហ្មងណាហឹមមើលថ្ងៃមុនមកនៅ Brazil មើលអាឯងកំពុងតែនិយាយនឹងតើមើលអាទូក្នុងស្រុកវិចាក់ណាខ្លះអូអប្សរាអីអប្សរាវិចាក់ទៅផ្សាយផ្ទាល់ទៅអូណែបាយ័នកូនអញចាក់អញដែរចាក់អញផ្សាយផ្ទាល់ដែរអូអូ TNC អូប៉ូលីមូនអូបងប្អូនអើយអើយអត់មានអីទៀតទេទៅកន្លែងទូគីក៏អញ្ចឹងព្រីសែលអញ្ចឹងទូគីក៏អញ្ចឹងទៅដល់ស្វីសឡង់ក៏ទៅដល់ស្វីសក៏អញ្ចឹងមើលគាត់ឡាយបដើគាត់និយាយជាមួយជួបជុំបងប្អូនអមីអាថោងកូនចៅគាត់ដែលទៅទទួលគាត់ហ្នឹងគាត់និយាយគាត់មើលអាណាគេចាក់ឡាយអញខ្លាហ៎អានាគេ share អញខ្លះមើលអត់ឲ្យជួយ share អញផងមើលណាហើយដល់ហើយទៅឃីវកញ្ញរិតណាឃីវកញ្ញរិតដាច់ល្អដាច់ខ្ញុំជួយ share ដាច់ខ្ញុំជួយ share នេះឃីវកញ្ញរិតណាដាច់ខ្ញុំជួយ share ហើយដល់ពេលប្រាក់សខុនណាប្រាក់សខុនគាត់អង្គុយគាត់ប្របាក់គាត់នោះប្រាក់សខុនណាគាត់ប្របាក់គាត់ប្របាក់គាត់ជារដ្ឋមន្ត្រីការបរទេសគាត់ប្រឈមជាមួយនឹងអន្តរជាតិគាត់ប្រឈមច្រើនណារៀបចំអីប្រាក់សខុនរៀបចំទាំងអស់ហើយសម្ដែងអង្គុយហែអាណាសៀអញហែមើលខុនណាខុនទៅណាខុនមើលប្រាក់ដៃនោះឲ្យជួយសៀទៅមើលណារត់ទៅទៅណាយហីអានេះមកជួយសៀអញទីមើលអញកំពុងឡាយកុំឲ្យចាញ់សំនឹងស៊ីអញកុំឲ្យចាញ់សំនឹងស៊ីបើមិនហ្នឹងតែប្រវត្តិចាញ់អាមួយនៅបរាំងទឹកមរតទៅស្រុកបរាំងកុំឲ្យចាញ់អាសនរាមើលខុនឯងជួយប្រាប់តិចមើលជួយប្រាប់ពួកវាតិចមើលបងប្អូនអញ្ចឹងអា
អញ្ចឹងប្រធានបတ်ខ្ញុំចំណុចទី3ហ្នឹងគឺខ្ញុំថាលោកហ៊ុនសែនគឺជានាយករដ្ឋមន្ត្រីសម័យហើយហ៊ុនម៉ាណែតតែគ្នាអត់ហ៊ាននេះទេពួកម៉ាក់ខ្ញុំហ៊ុនម៉ាណែតខ្ញុំហៅពួកម៉ាក់ខ្ញុំអត់ជាប់សាច់ឈាមទេបងប្អូនខ្ញុំហៅលេងហៅលួងចិត្តគេកុំឲ្យគេចាត់ការខ្ញុំស៊ីទេបាទហ៊ុនម៉ាណែតតែគ្នាមាស់ដៃទៅប្រាប់ពួកអាគ្នេយ៍គ្នាដែលមកម្នាក់ម្នាក់ទូរស័ព្ទឯងក៏បាត់ណាពេលអើអញឡាយជួយស្អើអញបងប្អូនពួកអាដែងនៅក្នុងសាលប្រជុំវិជួយស្អើវាទៅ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 វិជួយស្អើសម្ដេចជួយស្អើអាមើក្នុងសក់ផេករបស់សម្ដេចខ្ញុំឃើញខ្ញុំអ្នកចូលមើលដែរស្អើមកខ្ញុំចូលទៅមើលខ្ញុំចូលទៅមើលតែតើហើយសួរថាលោកឡុងឯងស្អប់គាត់មិនក៏ចូលទៅមើលហាបើមិនចូលទៅមើលមិនដឹងគាត់ជាមនុស្សចាស់សម័យជ្រុលចាស់សម័យជ្រុលសម័យជ្រុលរហូតដល់គាត់តាក់ទងចៅគាត់តាម Facebook ណា Facebook ណាតាក់ទងចៅចៅឯហ្នឹងតាម Facebook ហ្នឹងជួនណាទៅតាម web app web off អីហ្នឹងអាប់ចុះអាប់ឡើងហ្នឹងអបអបចុះអបឡើងអោបអានឹងអោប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 ចឹងទៅចឹងបានថាអានឹងវាចឹងអានឹងហើយដែលខ្ញុំនិយាយថាឥឡូវយើងមើលពេលដែលសក្តីឧបមាថាពិធីសំណេះសំណាលរបស់ប្រទេសណាក៏ដោយកម្មវិធីសំណេះសំណាលនាយករដ្ឋមន្ត្រីប្រទេសណាក៏ដោយគេទៅសំណេះសំណាលជាមួយប្រជាជនជាមួយអីក៏ដោយគេមានវិធីសំណេះសំណាលរបស់គេមិនចឹងគឺមានរបៀបវារៈរបស់គេហើយគេនិយាយគេមិនមកនិយាយរឿងសំរងស៊ីចែរឿងសំរងស៊ីចោះហើយទេគេនិយាយពីរឿងខ្លួនឯងអភិវឌ្ឍយ៉ាងម៉េចធ្វើយ៉ាងម៉េចមានកម្មវិធីយ៉ាងម៉េចមានគោលនយោបាយយ៉ាងម៉េចជំហានបន្តទៀតខ្លួនត្រូវធ្វើយ៉ាងម៉េចការពារទឹកដីយ៉ាងម៉េចបំបត្តិអំពើពុករលួយយ៉ាងម៉េចប្រៃឈើនឹងវាយ៉ាងម៉េចហើយណាការពារយ៉ាងម៉េចអីយ៉ាងម៉េចប្រាប់ឲ្យប្រជាជននៅក្រៅប្រទេសគាត់ដឹងណាឲ្យយល់ឧបមាថាយើងជាអ្នកប្រឆាំងមួយគាត់ហ្នឹងយើងថាយើងជាអ្នកបំផ្លោងបំបីចាស់គាត់ហ្នឹងមកដល់ស្រុកគេហើយគាត់គួរតែបកស្រាយអារឿងអស់ទាំងហ្នឹងដល់ទីបំផុតគាត់មកនិយាយពីរឿងលេង Facebook និយាយរឿងលេង Facebook និយាយរឿងលោកសំរងស៊ីនិយាយរឿងអីណានោះឆ្កោយទៅនិយាយគេឲ្យផ្លោងអីក្របទៅដាក់គាត់អាទ្រង់គាត់កាលពីព្រឹត្តិការណ៍ថ្ងៃ5ថ្ងៃ6 2000ដល់1997គាត់សម្លាប់គេចោលអស់រាប់រយនាក់គាត់សម្លាប់គេចោលអស់រាប់រយនាក់ដោយរដ្ឋប្រហារគាត់2018គាត់បោះឆ្នោតហើយគាត់ប្លន់គេគាត់ធ្វើបាបគេធ្វើទុកបុកម្នេញគេគាត់ទៅថាគេចង់ឲ្យអាមេរិកនឹងបាញ់មីស៊ីលទៅផ្ទះគាត់អាណាថាណាថាឲ្យអាមេរិកណាវាជឈួតទៅបាញ់មីស៊ីលតាមគេថាអីវាទៅជាអញ្ចឹងទៅណាវាទៅជាអញ្ចឹងទៅម៉ារ៉ាឌីណាព្រោះតែខ្ញុំមិនបួសបំផ្លាញបំបងបាយរាសនឹងហើយបានជាខ្ញុំនឹងដុតហ៊ុនសែននឹងពីព្រោះហ៊ុនសែននឹងបំផ្លាញរាសបើហ៊ុនសែនដឹកនាំឲ្យរាសត្រង់ដឹកនាំឲ្យរាសត្រូវដឹកនាំឲ្យរាសឆ្លាតដឹកនាំឲ្យរាសពូកែដឹកនាំកុំឲ្យរាសអយុធធម៌ចាំបាច់ខ្ញុំចេញមុខមកនិយាយប្រឆាំងគាត់ទៅអីដោយសារខ្ញុំមិនធ្វើជាមនុស្សបំបងបាយដោយមារ៉ាឯងទេមារ៉ាឯងនេះគឺជាមនុស្សដែលរស់ទំនួនផែនដីទេហើយមារ៉ាឯងជឿខ្ញុំមារ៉ាឯងណា
ម៉ារ៉ាឯងនិយាយប៉ុណ្ណឹងគេស្គាល់ម៉ារ៉ាឯងឧបមាខ្ញុំឧបមាថ្ងៃណាមួយបើវាមានបញ្ហាផ្លាស់ប្ដូរស្ថានភាពនយោបាយទៅខ្ញុំសួរម៉ារ៉ាឯងម៉ារ៉ាឯងក្នុងចិត្តម៉ារ៉ាឯងគិតមិនចុះពេលហ្នឹងម៉ារ៉ាឯងថងបងប្អូនអើយដោយសារខ្ញុំនៅក្រុមប្រកបគេបជាគេចឹងហើយបានខ្ញុំចេះតែមកតសេទៅចេះតសេអញ្ចឹងទៅហើយគេជឿម៉ារ៉ាឯងណាម៉ារ៉ាម៉ារ៉ាឯងមិនមែនជាអ្នកបានប្រយោជន៍ទេអូខេម៉ារ៉ាឌីយ៉ាឯងជឿខ្ញុំមួយម៉ាត់ទៅអាប្អូនទុកផ្លូវដើរខ្លួនឯងផងអាប្អូនឯងអត់បានអីទេបានតែមកត្រឹមព្រោះឲ្យគេប៉ុណ្ណឹងទេខ្ញុំនេះប្រឆាំងជាមួយលោកហ៊ុនសែនខ្ញុំអត់ប្រាថ្នាបានអីទេខ្ញុំនេះបានត្រឹមតែមកលោកហ៊ុនសែននឹងដាក់ក្នុងបញ្ជីខ្មៅហើយបានត្រឹមតែលោកហ៊ុនសែននឹងចង់ធ្វើស៊ីតែប៉ុណ្ណឹងទេខ្ញុំប្រាប់ប៉ុន្តែខ្ញុំពេញចិត្តជាមួយនឹងឧត្តមអគតិខ្ញុំមួយនឹងតែខ្ញុំមិនធ្វើឆ្កែដែលមិនអាចរកផ្លូវខ្លួនឯងទៅថ្ងៃអនាគតទេម៉ារ៉ាឯងគិតថាខ្ញុំឆ្កួតឥឡូវម៉ារ៉ាឯងគិតថាខ្ញុំស៊ីបាយរះអស់តាអង្គររះប៉ុន្តែអាអ្នកដឹកនាំជាតិបំផ្លាញសម្បត្តិជាតិអស់មកកណោម៉ារ៉ាឯងមិននិយាយម៉ារ៉ាឯងមិនមិននិយាយអ្នកដែលគាំទ្រគណៈបកសង្គមជាតិតក្កដាប្រទេសខ្ញុំក៏ធ្លាប់ស៊ីបាយអ្នកគាំទ្រគណៈបកប្រជាជនខ្ញុំក៏ធ្លាប់ស៊ីបាយអ្នកគាំទ្រគណៈបកសង្គមជាតិប៉ុន្តែអ្នកទាំងអស់នោះសិតតែជាខ្មែរបាយអ្នកណាក៏ដោយក៏បាយជាខ្មែរដែរម៉ារ៉ាឯងធ្វើការងារអីក៏ដោយក៏បានលុយមកពីអ្នកដែលទៅស៊ីម៉ារ៉ាឯងត្រូវគិតណាម៉ារ៉ាឯងទុកផ្លូវខ្លួនឯងអ่ะបងអូនជឿខ្ញុំមួយម៉ាត់ទៅកម្មក៏កម្មទៅចោះស្រឡាញ់ហ៊ុនសែនក៏ស្រឡាញ់ទៅចោះអ่ะបងអូនឯងមើលពួកអុកញ៉ាអ្នកមានមួយចំនួនណាអ่ะបងអូនឯងដឹងមកទេអាម៉ារ៉ាអ่ะបងអូនឯងដឹងថាពួកអុកញ៉ានៅក្នុងរបបលោកហ៊ុនសែនគេរស់ស៊ីនៅក្នុងបានពីរបបហ៊ុនសែនហើយគេលួចមកជួយគណៈបកសង្គ្រោះជាតិអ่ะបងអូនឯងដឹងថាហេតុអីបានជាគណៈបកសង្គ្រោះជាតិអាចខ្លាំងហ្នឹងអ่ะបងអូនអុកញ៉ារបស់លោកហ៊ុនសែនណាគេមិនមែនធ្វើកបិតមុខមួយទេអ่ะបងអូនអ่ะបងអូនកុំភ្លើពេកអ្នកចំនួនណាគេមិនមែនជាកបិតមុខមួយទេគឺជាកបិតមុខពីរអបអូនឯងត្រូវដឹងនៅពេលណាដែលសង្គមផ្លាស់ប្ដូរពឹបគេមានឈ្នន់ផ្សេងសម្រាប់ដើរពឹបអបអូនណាធ្វើមនុស្សឲ្យចេះកុំឆ្លាតជ្រុលហើយក៏កុំហ៊ានជ្រុលណាអបអូនឯងរត់ទៅណាអបអូនឯងយល់ថាពិភពលោកនេះវាអត់ប្រែប្រួលមែនទេថ្ងៃក្រោយបើខ្ញុំខ្លាយទៅជាពួកម៉ាក់ម៉ាណែតឧបមាទេបើខ្ញុំខ្លាចតែជាពួកម៉ាក់ម៉ាណែតឧបមាថាម៉ាណែតនឹងដឹកនាំប្រទេសមិនមែនដោយឪគាត់បែរតែជាដឹកនាំប្រទេសពង្រួបពង្រួមជាតិខុសពីឪគាត់ខ្ញុំឧបមាទេណាខ្ញុំនិយាយឧបមាទេហើយបើចង់ចោតខ្ញុំទៅជាមួយគណៈបកណាបងប្អូនណាចង់ចោតខ្ញុំទៅណាក៏ចោតតែប៉ុន្តែខ្ញុំនិយាយឧបមាអញ្ចឹងខ្ញុំរាយគិតមិនរៀនរកផ្លូវខ្លួនឯងទៅណែបើខ្លួនឯងមិនហ៊ាននិយាយអីទេនៅឲ្យស្ងៀមទៅអាកូនអើយឬក៏និយាយដែរបន្តិចតួចទៅអាចខ្ញុំនិយាយថាអាចទៅចោះសំទោសម៉ារ៉ាដែលថាសុកចិត្តងាប់នឹងខ្ញុំនិយាយថាអាចទៅចោះណែមុខម៉ារ៉ាឯងនេះសុកចិត្តងាប់ដោយសារហ៊ុនសែននោះមុខម៉ារ៉ាឯងហ្នឹងឯងសុកចិត្តងាប់ដោយសារលោកហ៊ុនសែននោះហើយបើម៉ារ៉ាឯងនឹងនិយាយភាសានឹងទៅកាន់មនីម៉ាណែត
ទៅកាន់ហ៊ុនសែនស្មានដល់ហ៊ុនសែននឹងជឿមារ៉ាឯងខ្ញុំឲ្យអាចនឹងគឺគួរសមទេណាមែនខ្ញុំមិនជឿទេតែតែពួកនោះគេមិនជឿមារ៉ាឯងខ្ញុំគិតថាមារ៉ាឯងនឹងគ្រាន់តែនិយាយប៉ុណ្្នឹងខ្ញុំដឹងថាមារ៉ាឯងសុកចិត្តងប់ហើយណាប៉ុន្តែពួកនោះគេអត់ជឿមារ៉ាឯងទេអូខេអញ្ចឹងចំណុចដែលខ្ញុំនិយាយថាលោកហ៊ុនសែនទៅតាណាក៏ដោយតាណាក៏ដោយអានិយាយថ្លែងការណាក៏ដោយ Facebook Facebook អីអីក៏ទាន់សម័យម៉េះលោកម្ចាស់លោកប្រះសម្ដេចដ៏មានជាតិអាម៉េចក៏ធ្វើជាចាស់ឥឡូវនឹងចាស់ចាស់លោកតាចាស់ចាស់នៅក្នុងរបបសម័យលោកហ៊ុនសែនវាខ្លាយទៅជាតារា Facebook ទាំងអស់អាឯងនេះវាទៅជាដូចខ្ញុំឯនេះមិនមែនជាតារា Facebook ទេចាញ់សម្ដេចហ៊ុនសែនទេសម្ដេចហ៊ុនសែនណាលោកខែ Facebook ក៏មិនមែនតារា Facebook ទេលោកខែ Facebook ណាពីព្រោះសម្ដេចនឹងចំណាយលុយពេញលោកខែ Facebook ច្រើនណាណាហួយអាផេកនឹងបងប្អូនម្នាក់ម្នាក់គេចូលទៅឲ្យអាផ្កាយពីព្រោះក្នុងផេកមួយមួយគេមានឲ្យបន្ទុកបងប្អូនដឹងទេបងប្អូនមានដឹងថាគេឲ្យបន្ទុកទេនៅក្នុងផេកដូចជាផេកខ្ញុំឯហ្នឹងអ្នកណាគេចូលចិត្តខ្ញុំអីចឹងទៅគេថាខ្ញុំនឹងនិយាយបានល្អគេដាក់បន្ទុកឧបមាថាសៀងអ៊ីត្បូងឃ្មុំអីចឹងទៅឧបមាថាបងរីគីអីចឹងទៅគាត់ពេញចិត្តខ្ញុំអីចឹងគាត់ចូលទៅដាក់បន្ទុកនៅក្នុងផេកខ្ញុំហ្នឹងវីដេអូខ្ញុំហ្នឹងគាត់ចូលទៅដាក់បន្ទុកគាត់ឲ្យផ្កាយ2ផ្កាយ3ផ្កាយ4ពេលខ្លះសំដីយើងខ្លះឡើងដល់ផ្កាយ5ហ៊ុនសែនគាត់មិនធំតែឡើងដល់ផ្កាយ5ទេឥឡូវនេះវាហួសពីផ្កាយ5ទៅដល់លោកខែ2ហើយទៅដល់ទៅទិញប្រាក់ទៅទៀតឥឡូវទៅទិញប្រាក់ទៅ Facebook ទៀតណាអាហ្នឹងខ្ញុំប្រាប់លោកហ៊ុនសែនមិនមែនតារា Facebook ទេលោកខែ Facebook អាហ្នឹងខ្ញុំប្រាប់បងប្អូនអញ្ចឹងលោកហ៊ុនសែនដែលខ្ញុំនិយាយចំណុចទី3ហ្នឹងគឺលោកហ៊ុនសែនគឺជាចាស់ជ្រុលសម័យចាស់ជុលសម័យនោះគឺសម័យជ្រុលហ្មងអង្ខ្លាំងជាងក្មេងៗទៀតណាខ្លាំងជាងក្មេងៗទៀតអញ